ក្រុមប្រទេសលោកខាងលិចនិងសម្ព័ន្ធមិត្តណាតូទទួលស្គាល់ថាមើលរុស្ស៊ីខុសខណៈលោកពូទីនបដូរយុទ្ធសាស្ត្រអូបន្លាយសង្គ្រាមធ្វើឲ្យអឺរ៉ុបនិងអ៊ុយក្រែនវេទនាក្រុមមេដឹកនាំសហភាពអឺរ៉ុបនិងសម្ព័ន្ធមិត្តណាតូមួយចំនួនទើបតែភ្ញាក់ខ្លួនថាឲ្យរុស្ស៊ីថាជាប្រទេសល្ងង់មិនមែនល្ងង់ដោយការគិតរបស់ពួកយើងនោះទេដូចជាការប្រូតគ្នារៀបចំកញ្ចប់ទុនកម្មសេដ្ឋកិច្ចការប្រូតគ្នាធ្វើនយោបាយការទូតការប្រូតគ្នាផ្ដល់គ្រឿងសពាវុធទៅឲ្យអ៊ុយក្រែនការគិតថារុស្ស៊ីនឹងបរាជ័យក្នុងសង្គ្រាមរយៈពេលឆាប់ៗនេះសិតតែមិនអាចធ្វើឲ្យរុស្ស៊ីដឹកដួលនោះឡើយក៏ប៉ុន្តែក្នុងបរិបទនេះបាយជាធ្វើឲ្យសហភាពអឺរ៉ុបរងការលំបាកមិនចាញ់រុស្ស៊ីប៉ុន្មានឡើយដោយសារថានៅសហភាពអឺរ៉ុបកំពុងទទួលរងនូវវិបត្តិអតិផរណានិងវិបត្តិស្បៀងអាហារនិងថាមពលឧស្ម័នប្រេងហើយលើសពីនេះទៅទៀតរុស្ស៊ីបាយជាបដូរយុទ្ធសាស្ត្រសង្គ្រាមនៅអ៊ុយក្រែនធ្វើឲ្យវាកាន់តែអស់បន្លាយទៅបន្ថែមទៀតដើម្បីធ្វើឲ្យអ៊ុយក្រែនវេទនាស្ទើរស្លាប់ស្ទើររស់ដោយសារការខ្វះទីជម្រកទឹកភ្លើងប្រើប្រាស់ក្នុងរដូវរងាជាង3ខែនេះហើយសហភាពអឺរ៉ុបកាន់តែដណ្ដើមខ្លាំងទៅលើវិបត្តិស្បៀងអាហារធម្មពលប្រេងនិងគ្រឿងសព្វាវុធដែលគិតតែពីផ្ដាល់ឲ្យទៅអ៊ុយក្រែនស្ទើរតែអស់ពីស្តុកបើតាមការជីមផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃសៅរ៍ទី17ខែធ្នូឆ្នាំ2022នេះបានដឹងថាអគ្គសេនាធិការអង្គការ NATO លោក Jens Stoltenberg បាននិយាយថារុស្ស៊ីបានត្រៀមខ្លួនរួចជាស្រេចសម្រាប់សង្គ្រាមរយៈពេលវែងនិងការវាយលុកសាជាថ្មីនៅក្នុងប្រទេសអ៊ុយក្រែនដែលនេះតម្រូវឲ្យបកសម្ព័ន្ធយោធាមួយនេះត្រូវតែបន្តបញ្ជូនសពាវុធរហូតដល់តែលោកប្រធានាធិបតី Vladimir Putin ដឹងខ្លួនថាមិនអាចឈ្នះលើសមរភូមិក៏ប៉ុន្តែវាផ្ទុយទៅវិញមេដឹកនាំសហភាពអឺរ៉ុបមួយចំនួនកំពុងលើកឡើងថាគ្រឿងសពាវុធរបស់ខ្លួនជិតអស់ពីស្តុកទៅហើយថ្លែងនៅក្នុងបទសម្ភាសន៍ជាមួយនឹងទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃសុក្រទី15ខែធ្នូលោក Stoltenberg បានព្រមានថាมันមានសញ្ញាណាមួយដែលបង្ហាញថាលោក Putin នឹងបោះបង់ចោលមហិច្ឆតាក្នុងការគ្រប់គ្រងអ៊ុយក្រែនទាំងមូលទេប្រមុខឧបសម្ព័ន្ធយោធា NATO រូបនេះបានគូបញ្ជាក់ថាយើងមិនគួរមើលស្រាលរុស្ស៊ីនោះឡើយរុស្ស៊ីកំពុងត្រៀមផែនការសម្រាប់សង្គ្រាមរយៈពេលវែងហើយយើងបានឃើញរួចទៅហើយថាពួកគេបានកេណ្ឌតបបន្ថែមទៀតនិងកំពុងព្យាយាមស្វែងរកអាវុធរួមទាំងគ្រាប់រំសេវបន្ថែមតាក់ទងទៅនឹងសហភាពអឺរ៉ុបទទួលស្គាល់ថាខ្លួនជោគជ័យតិចតួចក៏ប៉ុន្តែបរាជ័យធំទៅវិញដោយក្រុមអ្នកការទូតនៃសហភាពអឺរ៉ុបបាននិយាយគណៈប្រមុខផ្ដុំគ្នានៅទីក្រុងប្រ៊ុយសែលកាលពីថ្ងៃទី15ធ្នូសម្រាប់កិច្ចប្រជុំកំពូលចុងក្រោយក្នុងឆ្នាំនេះថាប្រទេសជាសមាជិកសហភាពអឺរ៉ុបបរាជ័យក្នុងការយល់ព្រមលើកញ្ចប់ទី9នៃទណ្ឌកម្មប្រឆាំងនឹងរុស្ស៊ីសម្រាប់សង្គ្រាមនៅអ៊ុយក្រែនករណីកញ្ចប់ទណ្ឌកម្មទី9ប្រឆាំងនឹងរុស្ស៊ីមិនបានជោគជ័យនេះគឺដោយសារតែប្រទេសប៉ូឡូញនិងប្រទេសមួយចំនួនទៀតនៅតែមានការជំទាស់ដោយពួកគេយោងទៅលើច្បាប់អន្តរជាតិស្ដីពីប្រយោជន៍ជាតិរបស់ពួកគេដែលមានលក្ខខណ្ឌដូចជាស្បៀងអាហារធម្មពលឧស្ម័នប្រេងគឺដើម្បីប្រយោជន៍ប្រជាជននិងរដ្ឋដូច្នេះពួកគេមានសេរីភាពក្នុងការជ្រើសរើសបតាមក្រុមអ្នកតាមដាននឹងការស្រាវជ្រាវលើស្ថានភាពសេដ្ឋកិច្ចនិងសង្គ្រាមរបស់រុស្ស៊ីបានលើកឡើងថាស្ថានភាពសេដ្ឋកិច្ចសង្គមរបស់រុស្ស៊ីបើទោះបីទទួលរងផលធ្ងន់ធ្ងរពីការដាក់ទណ្ឌកម្មរបស់សហរដ្ឋអាមេរិកនិងក្រុមប្រទេសលោកខាងលិចក៏ដោយក៏ប៉ុន្តែមិនដាច់ថ្នាក់ដួលរលំឬដណ្ដើមនោះទេប្រជាជននៃសហព័ន្ធរុស្ស៊ីមួយនេះគ្រប់គ្រងរដ្ឋាភិបាលលោកពូទីនរហូតដល់ទៅ 81% ឯណោះហើយរដ្ឋាភិបាលរបស់លោកពូទីននៅតែមានប្រាក់ខែពេញលេញបើកឲ្យកងទាហានក្នុងម្នាក់ៗយ៉ាងហោចណាស់ $4,000ប្រចាំខែអត់ខ្វះម្យ៉ាងវិញទៀតបើទោះបីជាសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបរៀបចំកញ្ចប់ទណ្ឌកម្មទី9
ដែលកំណត់ត្រឹមតែរុស្ស៊ីចែកចាយប្រេង60ដុល្លារក្នុងមួយបារ៉ែលក៏ដោយក៏រុស្ស៊ីមិនធ្វើការបែងចែកនោះដែរផ្ទុយទៅវិញរុស្ស៊ីសុខចិត្តស៊ូទ្រាំស្វែងរកទីផ្សារថ្មីប្រទេសថ្មីដែលត្រូវការធម្មពលឧស្ម័នប្រេងហើយដូច្នេះធ្វើឲ្យបណ្ដាប្រទេសនៅសហភាពអឺរ៉ុបមួយចំនួនជួបវិបត្តិប្រេងនិងស្បៀងអាហារព្រោះថាមានតែប្រទេសរុស្ស៊ីមួយគត់ដែលមានផលិតផលស្បៀងអាហារផលិតផលកសិកម្មកសិឧស្សាហកម្មឧស្ម័នប្រេងធំជាងគេនៅក្នុងតំបន់អឺរ៉ុបម្យ៉ាងទៀតក្នុងរយៈពេលខ្លីនេះឬមធ្យមសហភាពអឺរ៉ុបមិនអាចស្វែងរកទីផ្សារថ្មីដើម្បីផ្គត់ផ្គង់នៅកង្វះខាតរបស់ខ្លួនបានឡើយបាននិយាយអំពីភាពកំសត់របស់អ៊ុយក្រែននៅពេលនេះគឺចាប់តាំងពីផ្ដើមសង្គ្រាមរបស់រុស្ស៊ីក្នុងប្រទេសអ៊ុយក្រែនមកគឺរហូតដល់ខែទី10ហើយប្រជាជនទាំងអស់មិនមានក្តីសុខរួចទៅហើយបន្ថែមភាពខ្ទេចខ្ទាំលើហេដ្ឋារចនាសម្ព័ន្ធក្នុងទីក្រុងមិនធ្លាប់មាននេះទៀតគឺជាថ្ងៃបុណ្យអែនៅពេលខាងមុខនឹងក្លាយជាថ្ងៃដ៏ក្រៀមក្រំបំផុតសម្រាប់ប្រជាជនអ៊ុយក្រែនក្រៀមនេះដែរកងទ័ពអ៊ុយក្រែនបូករួមទាំងប្រជាជនរាប់ម៉ឺននាក់បានស្លាប់ប្រព្រឹត្តប្តីប្រពន្ធនិងមនុស្សជាទីស្រឡាញ់របស់ខ្លួនហើយរាប់លានអ្នកផ្សេងទៀតក្លាយជាជនភៀសខ្លួនរីឯទីក្រុងជាច្រើននៅទូទាំងប្រទេសមានទាំងរដ្ឋធានីផងដែរគ្មានអគ្គិសនីប្រព្រឹត្តដែលបាននឹងកំពុងបង្កឲ្យមានការព្រួយបារម្ភថាប្រជាជនអ៊ុយក្រែនភៀសច្រើននិងរងាដល់ស្លាប់ជាបន្តបន្ទាប់ក្នុងរដូវរងានេះដំបូងឡើយគេគិតខុសថាផែនការរបស់លោកពូទីនដែលគ្រងវិគ្រប់គ្រងរដ្ឋនីគីវឲ្យបានលឿនរហ័សនោះនឹងបរាជ័យទៅហើយហើយអ៊ុយក្រែនក៏ផ្ដល់មេរៀនដល់ជួយចាត់ដល់កងទ័ពរុស្ស៊ីនៅក្នុងសម័យទំនើបនឹងកាន់តែមានគំនិតស្នេហាជាតិនេះមិនឲ្យរុស្ស៊ីស៊ីដាច់ងាយងាយនោះឡើយព្រមទាំងវិបាកកងទ័ពទាំងនោះនៅលើសមរភូមិជាបន្តបន្ទាប់ជាជំនះទាំងនេះបានធ្វើឲ្យរុស្ស៊ីបាក់មុខនៅលើឆាកអន្តរជាតិនិងនៅក្នុងចំណោមកងទ័ពប្រជាជននិងមេបញ្ជាការរុស្ស៊ីផ្ទាល់អ៊ុយក្រែនបានវាយបណ្ដេញកងទ័ពរុស្ស៊ីចេញពីរដ្ឋធានីគីវដណ្ដើមបានតំបន់គីវមកវិញនិងរំដោះបានទីក្រុងខឺសិនមកវិញថែមទៀតផងទោះជាយ៉ាងណាមេដឹកនាំសហភាពអឺរ៉ុបនិងមេទ័ពអ៊ុយក្រែនផ្ទាល់ក៏បានទទួលស្គាល់ថាវាហាក់ដូចជាលឿនពេកដែលនិយាយថារុស្ស៊ីបានចាញ់នៅក្នុងសង្គ្រាមនេះហើយពួកគេកាន់តែច្បាស់ណាស់ថារុស្ស៊ីមិនល្ងង់ដោយការគិតរបស់ពួកគេនោះទេកុំមើលរុស្ស៊ីក្នុងផ្លូវអន់ពេកហើយគិតខ្លីពេកចំពោះរុស្ស៊ីរយៈពេល10ខែនៃសង្គ្រាមកន្លងមកនេះប្រធានាធិបតី Vladimir Putin បានតែងតាំងមេបញ្ជាការថ្មីសម្រាប់ដឹកនាំសង្គ្រាមនៅអ៊ុយក្រែនឧត្តមសេនីយ៍ Sergei Surovikin ត្រូវបានគេមើលឃើញថាមានសមត្ថភាពល្អប្រសើរជាងឧត្តមសេនីយ៍រុស្ស៊ីមុនៗនៅក្រោមយុទ្ធសាស្ត្រសូរូវីស្គីនបានដឹកនាំការវាយប្រហារក្នុងការបំផ្លិចបំផ្លាញហេដ្ឋារចនាសម្ព័ន្ធធម្មពលអ៊ុយក្រែនហើយនេះគឺជាតាក់ទិចដែលលោកធ្លាប់ប្រើទទួលបានជោគជ័យលើគូសត្រូវនៅក្នុងប្រទេសសេរីទីបំផុតក្តីសម័យរបស់គេមើលឃើញថាអ៊ុយក្រែនជោគជ័យលើផ្លូវគោកប្រឆាំងរុស្ស៊ីក៏ប៉ុន្តែស្រាប់តែប្រមាណសប្តាហ៍សោះក្តីរំពឹងបានរលាយបាត់ទៅវិញដោយសាររុស្ស៊ីបដូរយុទ្ធសាស្ត្រប្រើសង្គ្រាមផ្លូវអាកាសនេះជាមេរៀនមួយសម្រាប់អ៊ុយក្រែនសហរដ្ឋអាមេរិកសហភាពអឺរ៉ុបនិង NATO ចូលគំឃើញរុស្ស៊ីដកចេញថាគេចាញ់សង្គ្រាមនេះអស់ហើយផ្ទុយទៅវិញការដកចេញរបស់រុស្ស៊ីគឺជាយុទ្ធសាស្ត្រដកថយឲ្យឆ្ងាយផុតពីកំភ្លើងផ្លោងរបស់អ៊ុយក្រែនតែប៉ុណ្ណោះបើតាមការស្រាវជ្រាវរបស់ក្រុមអ្នកតាមដានអន្តរជាតិបានបង្ហើបឲ្យដឹងថាក្តីសង្ឃឹមរបស់រុស្ស៊ីគឺប្រជាជនរុស្ស៊ីគ្រប់ត្រលោកពូទីនរហូតដល់ទៅ 81% នៃប្រជាជនទាំងមូលរដ្ឋបាលលោកពូទីនបានត្រៀមលក្ខណៈសម្បត្តិរួចជាស្រេចទៅហើយតាក់ទងទៅនឹងការដាក់ទណ្ឌកម្មសេដ្ឋកិច្ចរបស់បណ្ដាប្រទេសអឺរ៉ុបនិងសហរដ្ឋអាមេរិកគ្រឿងសុភីវុធបំរុងប្រព័ន្ធហិរញ្ញវត្ថុក្នុងឃ្លាំងស្តុកនិងស្បៀងអាហារទីក្រុងមូស្គូនៅតែបន្តឃោសនាពីការឈ្លានពានឬទង្វើបង្កហេតុរបស់សម្ព័ន្ធអាមេរិកណាតូជាមធ្យោបាយដើម្បីបញ្ចុះបញ្ចូលឲ្យឥណ្ឌាចិននិងបណ្ដាប្រទេសដទៃទៀតជុំវិញពិភពលោកបន្តប្រកាន់ខ្ជាប់គោលនយោបាយអព្យាក្រឹតជាជាងជ
ូលរួមជាមួយនឹងលោកខាងលិចដាក់ទណ្ឌកម្មប្រឆាំងនឹងរុស្ស៊ីលោកពូទីននឹងបន្តផងដែរនៅសង្គ្រាមអ៊ូស្មានប្រឆាំងនឹងអឺរ៉ុបក្នុងក្តីរំពឹងថាបណ្ដាប្រទេសអឺរ៉ុបនឹងបង្ខំឲ្យទីក្រុងគីវយល់ព្រមយកបាត់ឈប់បាញ់នៅចំពោះមុខសេដ្ឋកិច្ចកាន់តែត្រជាក់ដោយសាររុស្ស៊ីកាន់តែបង្កើនការវាយប្រហារតាមផ្លូវអាកាសលើបណ្ដាញផ្គត់ផ្គង់ធម្មពលអ៊ុយក្រែនធ្វើឲ្យការផ្គត់ផ្គង់និងដំណោះស្រាយរយៈពេលខ្លីមិនទាន់